មើលធម្មជាតិក្នុងការសិក្សាបើយើងចេះគិតទាំងមនុស្សល្អទាំងមនុស្សអាក្រក់សុទ្ធតែទុកជាគ្រូរបស់យើងបានទាំងអស់មនុស្សល្អគឺជាតួយ៉ាងឲ្យយើងឃើញថាយ៉ាងនេះល្អគួរបដិបត្តិតាមចំណែកមនុស្សអាក្រក់បានទទួលផលអាក្រក់គឺជាតួយ៉ាងឲ្យយើងឃើញថាយ៉ាងនេះអាក្រក់គួរជៀសវាងឲ្យឆ្ងាយកំហុសរបស់យើងដែលកន្លងទៅហើយក៏អាចទុកជាគ្រូបានដែរគ្រាន់តែសូមកុំឲ្យខុសដដែលប៉ុណ្ណោះដើមឈើព្រៃភ្នំទន្លេសមុទ្រជាដើមបើយើងចេះសម្លឹងមើលយើងនឹងបាននៅចំណេះដឹងចម្រើនបញ្ញាព្រោះថាធម្មជាតិទាំងអស់សុទ្ធតែបើកបង្ហាញនៅការពិតរបស់ខ្លួនម្ចាស់ជីវិតពិតប្រាកដគឺមិនទៀងបើយើងបានដឹងថាជីវិតនេះមានចាស់មានឈឺមានស្លាប់ជាម្ចាស់នោះហើយមានការប្រែប្រួលជាធម្មតារួចហើយយើងប្រគល់ជីវិតដែលមានខណ្ឌ5នេះឲ្យទៅម្ចាស់គេយើងនឹងអស់នៅភារៈសេចក្តីខាងលើនេះមានទំនងដូចជាអ្នករក្សាសិលវាចាកការកាន់យកនៅរបស់ដែលគេមិនបានឲ្យដូច្នោះឯងអ្នករក្សាសិលដឹងថាទ្រព្យមានម្ចាស់គេហើយក៏មិនកាន់យកក្នុងភាពជាចោលឡើយយ៉ាងណាមិញអ្នកចម្រើនវិបស្សនាក៏មិនកាន់យកនៅសង្ខារធម៌ទាំងពួងដែលមានការមិនទៀងជាទុក្ខជាអនត្តាជាម្ចាស់យ៉ាងនោះដែរម្លប់ធម៌ម្លប់ជីវិតពេលរដូវក្តៅថ្ងៃត្រង់ស្ងប់ខ្យល់នៅកណ្ដាលវាលមានកម្ដៅក្តៅខ្លាំងណាស់ប៉ុន្តែដើមឈើក៏ស្ថិតនៅទ្រាំទ្រទទួលកម្ដៅថ្ងៃយ៉ាងគួរឲ្យសរសើរមើលចុះមើលដើមឈើដែលឲ្យម្លប់ដ៏ត្រជាក់ដល់មនុស្សនិងសត្វរមែងធន់ទ្រាំនឹងកម្ដៅព្រះអាទិត្យតាមធម្មជាតិរបស់ខ្លួនមនុស្សក៏ដូចគ្នាអ្នកដែលជាទីពឹងជាម្លប់ត្រជាក់នៃអ្នកដទៃខ្លួនឯងត្រូវមាននៅសេចក្តីអត់ធន់តស៊ូជាមួយនឹងសេចក្តីលំបាកមើលចុះមេត្តាបិតាដែលលោកទាំងពីរជាទីពឹងរបស់កូនតើលោកព្រមលំបាកយ៉ាងណាខ្លះព្រះធម៌ដែលសម្រេចបានមកពីការព្យាយាមដ៏ខ្លាំងក្លារមែងជាម្លប់របស់ចិត្តមនុស្សល្អរមែងធ្វើជាម្លប់ឲ្យជីវិតខ្លួនឯងយ៉ាងណាសម្រេចនៅលើចិត្តរបស់មនុស្សសំខាន់សម្រាប់មនុស្សខ្លួនឯងណាស់មានតម្លៃជាទីបំផុតត្រូវថែទាំឲ្យក្រៃលែងមនុស្សនឹងទៅជាបុគ្គលយ៉ាងណាក៏ស្រេចហើយតែចិត្តរបស់គេនោះឯងតួយ៉ាងព្រះសទ្ធត្ថៈដែលក្រោយមកបានជាព្រះសម្មាសម្ពុទ្ធក៏ព្រោះមកអំពីប្រតិយរបស់ព្រះអង្គដែរមនុស្សធម្មតាតែក្រោយមកបានក្លាយជាព្រះអរហន្តជាទីគោរពបូជានៃមនុស្សនិងទេវតាទាំងឡាយព្រោះចិត្តរបស់លោកប្រះចាកកិលេសរីឯមនុស្សមានមុខមាត់ស្អាតបាតខ្លះតែជាទីរង្គៀសដល់មនុស្សទាំងឡាយព្រោះចិត្តអាក្រក់ហើយធ្វើអាក្រក់និយាយអាក្រក់ទៅតាមចិត្តដែលអាក្រក់នឹងឯងរកសុខខ្លួនឯងដោយឲ្យសុខគេការស្វែងរកសេចក្តីសុខដែលគួរឲ្យតេះដៀលក៏មានដែលគួរឲ្យសរសើរក៏មានការស្វែងរកសេចក្តីសុខដើម្បីខ្លួនដោយការផ្ដាល់ប្រគល់នៅទុក្ខភ័យឲ្យអ្នកដទៃវាគួរឲ្យតេះដៀលណាស់តែបើមិនបង្កទុក្ខភ័យឲ្យអ្នកដទៃទេជាការគួរឲ្យត្រេកអរហើយបើស្វែងរកសេចក្តីសុខដើម្បីខ្លួនឯងដោយការផ្ដាល់ប្រគល់នៅសេចក្តីសុខឲ្យដល់អ្នកដទៃរបៀបយ៉ាងនេះគួរឲ្យសរសើរមែនតែនអ្នកស្វែងរកសេចក្តីសុខប្រាថ្នាសេចក្តីសុខដើម្បីខ្លួនដោយការបង្កនៅទុក្ខឲ្យដល់អ្នកដទៃរមែងជាមនុស្សច្របូកច្របល់ទៅដោយពៀរមែងមិនផុតចាកពៀវេរាឡើយហ្វឹកហាត់កាយវាចារក្សាចិត្តជីវិតឧត្តមកាយវាចានៃបុគ្គលណាដែលហ្វឹកហាត់បានល្អហើយគឺជាគ្រឿងប្រដាប់សម្រាប់លើកស្ទួយនៅបុគ្គលិកលក្ខណៈនៃបុគ្គលនោះឲ្យប្រសើរខ្ពង់ខ្ពស់គួរគោរពរាប់អានគួរក្រាបសំពះមនុស្សយើងមិនអាចល្អបានដោយងាយទេគឺត្រូវតែហ្វឹកហាត់អប់រំ
កាលបានបែបបត់ល្អហើយរមែងមានផលក្នុងជីវិតបច្ចុប្បន្ននឹងជាប់ជាឧបនិស្ស័យល្អតទៅជាតិមុខទៀតផងសូមកុំភ្លេចថាអ្នកដតីគ្រាន់តែជាអ្នកជួយប៉ុណ្ណោះមនុស្សដ៏សំខាន់ក្នុងការហ្វឹកហាត់នេះគឺជាខ្លួនយើងបើយើងប្រមាថហើយសូម្បីអ្នកបង្វឹកនោះថ្នាក់បរមគ្រូក៏មិនអាចបង្វឹកយើងបានដែរការដែលហ្វឹកហាត់ខ្លួនឯងបានហើយនាទីដ៏សំខាន់ម្យ៉ាងរបស់យើងនោះគឺជួយបង្វឹកជួយទូនមានអ្នកដទៃផងដែររក្សាល្អបវរជីវិតការធ្វើសេចក្តីល្អចាត់ថាជាការលំបាកហើយព្រោះត្រូវប្រឆាំងជាមួយនឹងកិលេសប៉ុន្តែការរក្សាសេចក្តីល្អគឺជាការលំបាកជាងបុគ្គលដែលប្រឹងប្រែងបំពេញសេចក្តីល្អនិងព្យាយាមរក្សាសេចក្តីល្អទុកបានជានិច្ចរាប់ថាជាបុគ្គលរកបានដោយក្រគួរគោរពបូជាចូលចិត្តនិងយកជាគំរូល្អរួចអំពីបាបព្រោះគុណធម៌ទីឃាវកុមារមិនបានប្រហារព្រះរាជាដើម្បីសងសឹកមិនមែនព្រោះដោយសារបានទទួលប្រាក់លានកោតនោះទេតាមពិតព្រោះនឹកឃើញដល់ឱវាទរបស់ព្រះបិតានិងព្រោះសុចរិតកម្មតែប៉ុណ្ណោះសេចក្តីល្អមានតម្លៃណាស់មិនអាចយកប្រាក់ប៉ុណ្ណាទិញបានឡើយព្រោះហេតុដូច្នេះហើយទើបអ្នកប្រព្រឹត្តល្អទាំងឡាយឃើញគុណព្រះធម៌ចូលខ្លួនពេលណាមនុស្សលោកក៏បានរួចពីបាបពេលនោះដែររឿងល្អឬអាក្រក់នៅលើគំនិតมันមានរឿងអ្វីដែលអាក្រក់នោះទេបើយើងមិនគិតថាអាក្រក់រឿងតែម្យ៉ាងអាក្រក់សម្រាប់មនុស្សម្នាក់ព្រោះគេគិតថាអាក្រក់តែមិនអាក្រក់សម្រាប់មនុស្សម្នាក់ទៀតឡើយព្រោះគេមិនបានគិតដូច្នោះសេចក្តីពិតដូចនេះសំដែងឲ្យឃើញថាអាក្រក់ឬមិនអាក្រក់មិនបាននៅនឹងរឿងខាងក្រៅឡើយគឺនៅនឹងការគិតរបស់មនុស្សម្នាក់កាលបើដូច្នេះយើងព្រមឲ្យគំនិតរបស់យើងធ្វើអាក្រក់ឲ្យខ្លួនឯងធ្វើអ្វីលះបង់មានអ្នកជាសុខឧត្តមមានអ្នកថាខ្លួនឯងប្រសើរជាងគេក៏មិនល្អនាំឲ្យលើកដំកើងខ្លួនមាក់ងាយអ្នកដទៃឯមួយទៀតមានអ្នកថាខ្លួនឯងអន់ជាងគេក៏មិនល្អដែរគឺនាំឲ្យមើលងាយមើលថោកខ្លួនឯងមានការខូចចិត្តអាអន់ចិត្តស្រពន់ចិត្តនឹងខ្លួនឯងឯមួយទៀតមានអ្នកថាខ្លួនឯងស្មើនឹងគេក៏មិនល្អទៀតនាំឲ្យមានការប្រជែងរឹងរូសច្រណែនក្នុងជីវិតដែលល្អមនុស្សយើងគួរគោរពទន់ភ្លន់ព្រមស្ដាប់និងបដិបត្តិដល់គ្នាទៅវិញទៅមកតាមប្រពៃណីទំនៀមទម្លាប់ដ៏សមរម្យដល់ពេលគោរពគឺគោរពដល់ពេលទន់ភ្លន់គឺទន់ភ្លន់ដល់ពេលស្ដាប់គឺព្រមស្ដាប់ដល់ពេលរឹងប៉ឹងត្រូវរឹងប៉ឹងពោលគឺបង្គាប់ខ្លួនឯងឲ្យចូលទៅនៅក្នុងស្ថានភាពនិងបុគ្គលទាំងពួងបានដោយល្អមនុស្សដែលឆ្លាតក្នុងការបង្គាប់ខ្លួនឯងលោកហៅថាជាអ្នកធ្វើខ្លួនឲ្យសមរម្យអាចចងចិត្តមនុស្សនៅជុំវិញខ្លួនបានសិក្សារៀនសូត្រព្រះធម៌រមែងជាទីពឹងផ្លូវចិត្តសូមអនុមោទនាលើកទៀបដាក់ខ្ពស់រស់ព្រោះប្រយ័ត្នកុំនិយាយអ្វីដោយត្រឹមតែដើម្បីអួតខ្លួនថាជាអ្នកចេះដឹងជាអ្នកអង្គអាចឡើយបើនឹងនិយាយក៏គប្បីនិយាយសំដៅឲ្យបានប្រយោជន៍ដល់អ្នកស្ដាប់ដើម្បីឲ្យគេបានឱកាសចេះដឹងបន្ថែមឬដើម្បីឲ្យគេបានឱកាសយល់ត្រូវបើយើងនិយាយសំដៅដល់ប្រយោជន៍ទោះបីយើងលើកយកសេចក្តីល្អការចេះដឹងនិងសមត្ថភាពរបស់ខ្លួនយើងលើកឡើងមកជាឧទាហរណ៍ខ្លះក៏មិនឈ្មោះថាអួតខ្លួនឯងដែរគ្រាន់តែសូមឲ្យសមរម្យដល់ករណីប៉ុណ្ណោះការគោរពកោតក្រែងមិនមែនសម្ដែងខ្លួនថាអន់នោះទេគឺជាគុណសម្បត្តិដែលគួរឲ្យលើកដំកើងពិតធ្វើជាមនុស្សគឺត្រូវចេះប្រយ័ត្នក្នុងការធ្វើការនិយាយនិងការគិតគឺត្រូវប្រយ័ត្នឲ្យក្រៃលែងជាងអ្នកបើកបររថយន្តទៅទៀតល្អពីដើមដល់ចប់គឺសេចក្តីល្អភាពល្អស្អាតស្រស់សង្ហាជាខាងក្រៅជារបស់សាបសូន្យទៅដោយងាយការដែលចិត្តស្និទ្ធហើយក៏សន្សឹម
អស់នៅសេចក្តីសំខាន់ទៅម្ដងបន្តិចម្ដងបន្តិចប៉ុន្តែសេចក្តីល្អជារបស់ដែលមិនចេះសាបឡើយរឹតតែចិត្តដិតរឹតតែស្និទ្ធស្នាលរឹតតែក្រេបផឹករឹតតែមានរសជាតិម្យ៉ាងទៀតអ្វីទោះបីស្អាតយ៉ាងណាក៏ដោយក៏គឺជាសង្ខារធัวត្រូវមានការផ្លាស់ប្ដូរក្រមគ្រាត្រុតត្រោមត្រូវចាស់ឈឺនិងស្លាប់ជាទីបំផុតរួចហើយស្អុយរលួយមិនជាទីប្រាថ្នារបស់អ្នកណាឡើយឯសេចក្តីល្អវិញដែលបំពេញហើយមិនដូច្នោះទេគឺជារបស់ដែលថិតថេរយឺនយូរមិនមែនត្រូវរង្គៀសខ្ពើមឆ្អើមនៅពេលចុងក្រោយនោះឡើយសេចក្តីល្អមិនសាបសូន្យឡើយសូមអនុមោទនាល្អរត់រកល្អជួបល្អបានល្អគុណធម៌របស់មនុស្សល្អមិនជាទីនិយមចូលចិត្តរបស់មនុស្សអាក្រក់ឡើយសេចក្តីនេះក៏ដូចគ្នានឹងអំពើអាក្រក់ផ្សេងរបស់មនុស្សអាក្រក់ដែរគឺមិនជាទីពេញនិយមចូលចិត្តរបស់មនុស្សល្អឡើយមនុស្សដែលយើងនិយមនោះឯងគឺជានិមិត្តបញ្ជាក់ប្រាប់ថាយើងជាមនុស្សបែបណាព្រោះមនុស្សដែលមានឧបនិស្ស័យផ្សេងគ្នារមែងច្រានគ្នាចេញឯមនុស្សដែលមានឧបនិស្ស័យដូចគ្នារមែងស្រូបរកគ្នាវិមានសុខក្រៃលែងជាងវិមានសួគ៌សេចក្តីសុខណាទាំងអស់ទាំងក្នុងមនុស្សលោកទេវលោកព្រហ្មលោកស្មើដោយសេចក្តីសុខចិត្តពុំមានឡើយចិត្តដែលមាននៅសេចក្តីសុខព្រោះបានទូនមានអប់រំព្រោះការតាមថែរក្សាជានិច្ចនិងព្រោះបានកំចាត់បងនៅរោគគឺកិលេសមនុស្សយើងអាចសាងនៅវិមានសុខក្រៃលែងជាងវិមានសួគ៌ហើយអាចចូលទៅនៅបានក្នុងអត្តភាពនេះឯងព្រោះហេតុដូច្នេះមនុស្សអ្នកប្រាថ្នាសេចក្តីសុខសម្រាប់ខ្លួនក៏បីទូនមានចិត្តរបស់ខ្លួនឲ្យបានជានិច្ចសាងនៅវិមានសុខពោលគឺចិត្តសុខស្ងប់នៅកង្វល់សច្ចៈចំពោះខណ្ឌ5គឺជាទុក្ខមិនមែនសុខទេស្រវឹងនឹងសុខធ្វើឲ្យជាប់នឹងសេចក្តីសុខនោះរហូតដល់គ្រាន់តែមានរឿងត្រូវទុក្ខបន្តិចបន្តួចក៏ទ្រាំមិនបានដែរមនុស្សយើងស្រវឹងនឹងសុខទៅមិនដឹងថាអ្វីជាសេចក្តីពិតម្យ៉ាងទៀតព្រោះអត់បញ្ញាតាមពិតគឺទុក្ខនឹងឯងដែលជាសេចក្តីពិតព្រះអរិយបុគ្គលត្រាស់ដឹងទុក្ខសច្ចៈមិនមែនសុខសច្ចៈឡើយក្នុងសច្ចៈទី1នោះការត្រាស់ដឹងនៅសច្ចធម៌ទៅបានយល់ដឹងអំពីជីវិតខ្លួនឯងនិងជីវិតអ្នកដទៃបានច្បាស់លាស់សច្ចៈនៃជីវិតពិតគួរដឹងសច្ចធម៌រមែងមាននៅសភាពពិតប្រចាំសង្ខារគ្រប់យ៉ាងនិងរមែងសំដែងនៅការពិតជានិច្ចទោះជាអ្នកណាដឹងអ្នកណាមិនដឹងក៏ដោយដូចជាការមិនទៀងនៃសភាវៈទាំងពួងការតាំងនៅដោយហេតុបច្ច័យការទ្រាំថិតនៅមិនបាននិងការនៅក្រៅពីការបង្គាប់បញ្ជាដែលពោលដោយសរុបគឺអនិច្ចំទុក្ខំអនត្តានោះឯងនេះជាសច្ចធម៌នៃសភាវៈគ្រប់យ៉ាងការកំណត់ដឹងធម្មនិយមទំនៀមរបស់ធម៌បានច្បាស់យ៉ាងពិតប្រាកដនឹងឯងដែលធ្វើឲ្យលះបង់នៅសេចក្តីប្រកាន់រមែងឲ្យការមិនមានទុក្ខជាផលសឹងដែលជាកំពូលនៃសេចក្តីប្រាថ្នារបស់មនុស្សនិងសត្វលោកទាំងពួងសន្សំអ្វីបាននឹងរំពឹងឲ្យសពមនុស្សយើងទោះជាធ្វើល្អដល់ថ្នាក់ណាក៏ដោយក៏នៅតែមានគេមិនចូលចិត្តដែរមានខ្លះគេស្អប់ទៀតផងព្រោះក្នុងលោកនេះរមែងមានបុគ្គលពួកខ្លះមិនចូលចិត្តជាមួយនឹងមនុស្សល្អអញ្ចឹងឯងចិត្តរបស់គេជាសត្រូវជាមួយមនុស្សល្អទាំងនេះព្រោះសេចក្តីល្អក្នុងខ្លួនគេមានតិចពេកទៅមិនល្មមអាចនឹងទទួលយកសេចក្តីល្អបានប៉ុន្តែចិត្តដិតស្និទ្ធស្នាលជាមួយនឹងមនុស្សអាក្រក់ជាបុគ្គលពាលចិត្តសន្តានក្រោធក្រៀតបុគ្គលណាសន្សំរបស់ណាទុកក្នុងខ្លួនច្រើនរមែងដល់ព្រមទៅដោយរបស់នោះមនុស្សល្អមិនត្រូវកែប្រែសេចក្តីល្អក្នុងខ្លួនដើម្បីឲ្យជាទីពេញចិត្តរបស់មនុស្សមិនល្អឡើយនៅពេលណាខ្លួនយើងជាទីស្រឡាញ់នៃមនុស្សអាក្រក់នៅពេលនោះសូមឲ្យប្រយ័ត្នសេចក្តីអន្តរាយ
សំឡឹងផ្នែកក្នុងនៃជីវិតទៅគិតរកធัวត្រូវសំឡឹងផ្នែកក្នុងនៃជីវិតទៅនឹងមានឱកាសបានជួបនៅសេចក្តីសុខស្ងប់ដោយពិតប្រាកដទៅបានទោះបីផ្នែកខាងក្រៅនៃជីវិតសម្បូរទៅដោយសេចក្តីសុខយ៉ាងណាក៏ដោយថាបើផ្នែកខាងក្នុងមានសេចក្តីក្តៅក្រហាយហើយมันអាចមានឈ្មោះថាមានជីវិតជាសុខបានឡើយជីវិតខាងក្រៅអាស្រ័យបច្ច័យ4តែជីវិតខាងក្នុងអាស្រ័យធម្មាហាបានដល់អាហារគឺធัวប្រៀបដូចមនុស្សដែលមានអាហារល្អមានសម្លៀកបំពាក់ស្អាតទីនៅអាស្រ័យក៏ដល់ព្រមតែមានរោគបៀតបៀនប្រចាំកាយដូច្នេះគឺมันអាចមានសេចក្តីសុខពេញទីទៅបានទេរោគផ្លូវចិត្តដុតរោលជីវិតអាក្រក់ក្រៃលែងជាងរោគផ្លូវកាយដោយពិតព្រោះហេតុនេះទៅបានពោលថាត្រូវសម្លឹងផ្នែកក្នុងនៃជីវិតសរីរៈដាក់គុណធម៌ទៅសំគួរសរីរៈនេះបើមិនជាទីទទួលរងនៅសេចក្តីល្អហើយក៏ជារបស់អាក្រក់យ៉ាងក្រៃលែងជាទុក្ខខ្លាំងផងមានភារៈមិនចេះចប់ផងជាមាផងទោះជាមាននៅសេចក្តីសុខខ្លះក៏ជាសេចក្តីសុខបោកប្រាស់ដែរព្រះពុទ្ធអង្គទ្រង់ត្រាស់ថាភារិហវេបញ្ចខន្ធាខណ្ឌ5ដោយពិតគឺជាភារៈដ៏ធ្ងន់ណដ្ឋិខន្ធៈសមាទុក្ខាទុក្ខណានាស្មើដោយខណ្ឌមិនមានឡើយសុខចិត្តខ្លួនឯងជាគោលសំខាន់ក្នុងជីវិតពាក្យសរសើរនិងពាក្យនិន្ទានោះនឹងយកឲ្យប្រកបមិនបានឡើយមនុស្សល្អសែនល្អក៏នៅគេនិន្ទាកាលបើគេមិនពេញចិត្តឯមនុស្សអាក្រក់សែនអាក្រក់គង់មានគេសរសើរព្រោះគេពេញចិត្តព្រោះហេតុដូច្នោះផ្លូវដែលល្អជាទីបំផុតសម្រាប់យើងគឺគេសរសើរក៏ដោយគេនិន្ទាក៏ដោយយើងធ្វើតែការដែលជាតួនាទីរបស់យើងឲ្យល្អបំផុតតាមសមត្ថភាពដែលមានបុណ្យយើងធ្វើបាបយើងមិនសាងយើងមានសេចក្តីសុខចិត្តរបស់យើងសេចក្តីសុខចិត្តនេះឯងអ្នកណាធ្វើជំនួសយើងពុំបានឡើយសូមអនុមោទនាសុបិនក្នុងដំណេកកិលេសមនុស្សដែលដេកលក់ហើយយល់សពរមែងត្រេកអរសប្បាយឬភ័យខ្លាចទៅតាមរឿងរ៉ាវដែលយល់សពឃើញនោះយ៉ាងណាមិញមនុស្សយើងដែលដេកលក់ដោយកិលេសក៏យ៉ាងនោះដែរគឺរមែងរីករាយឬតោមនោះទៅតាមហេតុការណ៍ផ្សេងក្នុងជីវិតនេះព្រោះតែបញ្ញត្តិនិងមោហៈបិទបាំងបញ្ញាចក្ខុដោយការយល់សុបិនបិទបាំងការពិតដូច្នោះឯងនៅពេលណាដែលមនុស្សយើងភ្ញាក់ពីដេកលក់ក្នុងកិលេសហើយនោះការវង្វេងស្រឡាញ់ស្អប់ក្នុងហេតុការណ៍ផ្សេងរមែងបាត់បង់អស់ទៅនៅមានតែសតិនិងឧបេក្ខាញាណដ៏បរិសុទ្ធប៉ុណ្ណោះសុបិនជីវិតពេលដេកលក់ចិត្តក្នុងមโนទ្វារបានដឹងនៅរឿងរ៉ាវផ្សេងដែលហៅថាសុបិនឬយល់សពរឿងរ៉ាវដែលបានឃើញនៅពេលយល់សពនោះគឺជារឿងរ៉ាវប៉ុណ្ណោះមិនមែនជីវិតពិតយ៉ាងណាសូម្បីរឿងរ៉ាវពិតក្នុងជីវិតនេះក៏គ្រាន់តែជាអារម្មណ៍បញ្ញត្តិរបស់ចិត្តក្នុងមโนទ្វារប៉ុណ្ណឹងឯងប្រៀបដូចជារឿងយល់សពនៅពេលដេកលក់យ៉ាងនោះដែរក្នុងជារាសូត្រព្រះអង្គទ្រង់ត្រាស់ថាបុគ្គលអ្នកភ្ញាក់ពីដេករមែងមិនឃើញនៅរូបារម្មណ៍ជាដើមដែលបានឃើញនៅពេលយល់សពយ៉ាងណាមិញបុគ្គលមិនឃើញជនជាទីស្រឡាញ់ដែលធ្វើការកិរិយាទៅកាន់លោកខាងមុខហើយក៏យ៉ាងនោះដែរសេចក្តីល្អជារស្មីនៃជីវិតមនុស្សដែលមានសន្តានអាក្រក់រមែងលំបាកព្រោះអំពើរបស់ខ្លួនធ្វើខ្លួនឲ្យជាឧបសគ្គនៃខ្លួនឯងកាលសន្សំកម្មអាក្រក់ຕົកច្រើនកម្មអាក្រក់នោះឯងនឹងមកជាគ្រឿងរារាំងនៅសេចក្តីសុខនិងសេចក្តីចម្រើនមនុស្សដែលមានសិលធម៌គឺជាមនុស្សល្អរមែងរុងរឿងជានិច្ចបីដូចជាភ្លើងប្រកាសទីណារមែងមានពន្លឺភ្លឺស្វាងទីនោះភាពភ្លឺស្វាងគឺជាភាពរុងរឿងរបស់ភ្លើងយ៉ាងណាសេចក្តីល្អក៏ជាគុណធម៌របស់បណ្ឌិត
យ៉ាងនោះដែរសេចក្តីសុខកើតមានព្រោះការងារដែលប្រះចាកទោសកុំរកសេចក្តីសុខអំពីការខ្ជិះខ្ជាយទ្រព្យសម្បត្តិនិងអំពីការខ្ជិលឡើយចូលស្វែងរកសេចក្តីសុខអំពីការងារគឺខំប្រឹងប្រែងធ្វើការងារសិក្សាស្វែងរកការចេះដឹងនិងប្រឹងឲ្យចិត្តសន្តានប្រកបទៅដោយគុណធម៌គឺសេចក្តីល្អជានិច្ចរាល់ថ្ងៃសូមអធិដ្ឋានក្នុងចិត្តឲ្យខ្លួនឯងមាននៅឥស្សរភាពក្នុងការបំពេញសេចក្តីល្អសាងនៅសេចក្តីស្ងប់ក្នុងចិត្តរបស់ខ្លួនក្នុងលោកនេះគ្មានអ្នកណាមកគៀបសង្កត់មិនឲ្យយើងមានសេចក្តីសុខផ្លូវចិត្តក្រៅពីកិលេសក្នុងចិត្តរបស់ខ្លួនឯងឡើយសេចក្តីសុខពិតគឺមិនចាំបាច់ដណ្ដើមគ្នាមាសប្រាក់ទ្រព្យសម្បត្តិនៅក្នុងលោកនេះគឺមានកំណត់ចំនួនកាលបើមានមនុស្សត្រូវការចង់បានច្រើនវារមែងមានការដណ្ដើមធ្វើឲ្យអ្នកផ្សេងមានសេចក្តីដឹងខ្លួនថាมันគ្រប់គ្រាន់រីឯសេចក្តីស្ងប់ចិត្តវិញជាសេចក្តីសុខខាងក្នុងมันមានកំណត់ចំនួនថាប៉ុណ្ណេះឬប៉ុណ្ណោះឡើយធ្វើឲ្យកើតបានក្នុងខ្លួនឯងដូច្នេះទៅមិនត្រូវទៅដណ្ដើមពីអ្នកដទៃណាឡើយការដែលម្នាក់មានសេចក្តីសុខស្ងប់នៅក្នុងចិត្តច្រើនរមែងមិនជំទាស់រារាំងដល់សេចក្តីសុខស្ងប់របស់អ្នកដទៃណាទាំងអស់ផ្ទុយមកវិញគឺមានតែបើកផ្លូវឲ្យអ្នកដទៃមានសេចក្តីសុខស្ងប់ច្រើនឡើងទៀតផងរឿងនេះគ្រប់គ្នាមានសិទ្ធិស្មើគ្នាក្នុងការសម្រេចនៅសេចក្តីសុខស្ងប់ឲ្យដល់ខ្លួនឯងការយកឈ្នះខ្លួនឯងបានគឺជាការជួយឲ្យអ្នកដទៃមានឱកាសស្វែងរកសេចក្តីសុខស្ងប់ឲ្យដល់ខ្លួនគេបានដែរសន្តិភាពសេចក្តីស្ងប់ជាខ្លឹមសារនៃជីវិតអត្តពលរបស់សម្មតិក្នុងโลกនេះខ្លាំងណាស់តែវាជាសម្បករបស់មនុស្សទេមិនមែនជាខ្លឹមរបស់មនុស្សឡើយសេចក្តីសំខាន់របស់កាំបិតនៅត្រង់មុតមិនមែននៅត្រង់ដងទេទោះបីកាំបិតនោះមានដងមាសតែបើមិនមុតក៏ប្រើដើម្បីឲ្យបានប្រយោជន៍ជាកាំបិតមិនកើតដែរមនុស្សម្នាក់រវល់តែស្វែងរកមាសរកពេជ្រមកប្រដាប់ដងកាំបិតបណ្ដោយឲ្យកាំបិតច្រេះស្នឹមខូចមុខលែងមុតតែម្នាក់ទៀតព្យាយាមសំលៀងមុខកាំបិតជានិច្ចឯដងកាំបិតវិញគ្រាន់តែជាឈើសម្រាប់ចាប់ឲ្យល្មមដៃប៉ុណ្ណោះក្នុងសេចក្តីនេះអ្នកសំលៀងកាំបិតទៅបានដឹងពីសារៈសំខាន់របស់កាំបិតពិតប្រាកដការចេះដឹងនិងការប្រព្រឹត្តល្អព្រមទាំងសេចក្តីស្ងប់គឺជាខ្លឹមសារនៃជីវិតដូច្នេះទើបគួរស្វែងរកខ្លឹមសារទាំងនេះមកប្រដាប់ជីវិតទើបជីវិតមានខ្លឹមសារពិតប្រាកដសេចក្តីល្អមានអំណាចធំក្រៃលែងសេចក្តីល្អជាគុណធម៌មានអំណាចសំខាន់ដ៏ក្រៃលែងនៅក្នុងខ្លួនមនុស្សធ្វើឲ្យបានជាទីគោរពជាទីលើកតម្កើងនៃមនុស្សទាំងឡាយរឹតតែមានច្រើនរឹតតែល្អមិនមានអ្នកណាទំលាយបានឡើយក្រៅពីខ្លួនឯងអ្នកមាននៅគុណធម៌ខ្លួនឯងក៏សប្បាយចិត្តមានចិត្តជាសុខជាផលឲ្យឃើញច្បាស់ក្នុងបច្ចុប្បន្នទាន់ភ្នែកអ្នកដទៃដែលចូលមកអាស្រ័យក៏បាននៅមលប់ត្រជាក់ជាសុខផងដែរมันមានការនិយាយអួតអាងมันមានការចាំបាច់ត្រូវឃោសនាបបួលអ្នកណាឲ្យមកជឿតែនេះជាសេចក្តីពិតក្នុងខ្លួនឯងជាគុណតម្លៃនៃសេចក្តីល្អសេចក្តីល្អមានអំណាចថិតថេរយឺនយូរល្អប្រសើរជាងអំណាចអាជ្ញាណាទាំងអស់ជាអំណាចដ៏បរិសុទ្ធអាចកំចាត់នៅសត្រូវគឺកិលេសក្នុងចិត្តខ្លួនឯងបានសូមអនុមោទនាស្គាល់ទុក្ខដោយបញ្ញាទៅបានសុខមិនមានជីវិតណាដែលប្រព្រឹត្តទៅដោយរាបស្មើប្រះចាកទុក្ខគ្រប់យ៉ាងនោះឡើយតែទុក្ខនោះឯងបើចេះមើលចេះប្រើវាឲ្យល្អនឹងជាដើមហេតុឲ្យកើតសេចក្តីសុខដ៏មាំមួនយើងដឹងពីភាពត្រជាក់នៃម្លប់ដើមឈើក៏ព្រោះមានកម្ដៅថ្ងៃនៅជុំវិញជីវិតនេះការដែលត្រូវពាត់ជុំវិញទៅដោយកម្ដៅគឺសេចក្តីទុក្ខអ្នកប្រាជ្ញអាចរកសេចក្តីសុខបានក្នុងទីដែលមានទុក្ខនៅពាត់ជុំវិញនោះឯងផ្លូវជីវិតពិតជាត្រូវសិក្សា
ផ្លូវជីវិតគឺលំបាកជាងផ្លូវដើរធម្មតាក្រៃលែងណាស់ទាំងមានភាពអាចកំបាំងដ៏ខ្លាំងណាស់ទៅទៀតផងការដើរផ្លូវធម្មតាយើងគង់តែមានការសិក្សាដើម្បីឲ្យដឹងផ្លូវទៅមកទៅជាការងាយស្រួលនឹងនាំឲ្យរួចផុតពីភ័យអន្តរាយទៀតផងចុះផ្លូវជីវិតវិញមានរឿងអ្វីដែលថាមិនចាំបាច់ត្រូវសិក្សានោះអ្នកដែលមានការចេះដឹងក្នុងផ្លូវនៃជីវិតគឺដឹងថាអ្វីខុសអ្វីត្រូវអ្វីល្អហើយអ្វីអាក្រក់និងអ្វីដែលគួរធ្វើអ្វីដែលមិនគួរធ្វើហើយព្យាយាមបដិបត្តិតាមដែលបានដឹងដូច្នេះរមែងនាំជីវិតទៅកាន់សេចក្តីសុខស្ងប់បានដោយពិតការសិក្សាអំពីជីវិតជាការកពូននៅបញ្ញាសម្បត្តិរួចហើយព្យាយាមបដិបត្តិតាមដែលបានដឹងនោះដោយកម្លាំងចិត្តដ៏រឹងប៉ឹងសំដៅទៅមុខមិនរាថយនេះឈ្មោះថាយកបញ្ញាមកប្រើឲ្យបានជាប្រយោជន៍ដោយសេចក្តីព្យាយាមពន្លត់ភ្នក់ភ្លើងក្នុងចិត្តសង្គមត្រជាក់បើខាងក្នុងចិត្តរបស់មនុស្សនៅមិនស្ងប់ទេក៏មិនអាចមានឈ្មោះថាស្ងប់ដោយពិតប្រាកដបានឡើយសេចក្តីស្ងប់ដ៏មាំមួននោះគឺត្រូវចេញពីខាងក្នុងចិត្តរបស់មនុស្សម្នាក់គ្រប់គ្នាក្នុងសង្គមដោយគំនរភ្នក់ភ្លើងម្នាក់មួយភ្នក់កាលបើម្នាក់ពន្លត់ភ្នក់ភ្លើងជារបស់ខ្លួនបានភ្លើងជាចំណែករួមក៏ឈ្មោះថារលត់ភាពក្តៅរលរាលក្នុងសង្គមស្ងប់រងាប់សល់នៅតែភាពស្ងប់ត្រជាក់ប៉ុណ្ណោះសន្តិភាពដ៏មាំអាចកើតឡើងបានដោយវិធីជួយគ្នាពោលគឺកាលបើស្ងប់ត្រជាក់ក្នុងខ្លួនឯងហើយគួរក៏បីជួយអនុគ្រោះអ្នកដទៃឲ្យស្ងប់ផងព្រះធម៌ថ្លាស្អាតគួរដល់ការក្រេបផឹកព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់ថាព្រះធម៌របស់តថាគតដោយទឹកដែលថ្លាស្អាតគួរដល់ការក្រេបផឹកទឹកថ្លាស្អាតអាចងូតនិងបរិភោគរងាប់នៅភាពក្តៅស្អុះស្អាប់នឹងការស្រេកឃ្លានបានជាប្រយោជន៍ដល់រូបរាងកាយយ៉ាងណាធម៌របស់ព្រះសម្មាសម្ពុទ្ធក៏ជាប្រយោជន៍ដល់ចិត្តសន្តានយ៉ាងនោះដែរគឺជាគ្រឿងរងាប់នៅសេចក្តីក្តៅក្រហាយនិងកំចាត់បងនៅការស្រេកឃ្លានផ្លូវចិត្តដោយពិតភ្លើងក្រោតដុតចិត្តក្តៅហើយបាបទៀតការខឹងក្រោតធ្វើឲ្យចិត្តសៅមងក្តៅក្រហាយក្រវល់ក្រវាយទោះដេកឬអង្គុយក៏មិនជាសុខដែរនេះគឺជាភ្លើងក្នុងអាស្រ័យនឹងចិត្តណាកើតឡើងរមែងដុតនៅចិត្តនោះដូចភ្លើងអាស្រ័យនឹងអស់ណាឆេះឡើងក៏រមែងដុតកំទេចនៅអស់នោះដូច្នោះឯងភ្លើងគឺសេចក្តីក្រោធនេះបើមិនចេះពន្លត់វាទេវានឹងឆេះឲ្យក្តៅជានិច្ចរឿយតទៅបើពន្លត់បានក៏ត្រជាក់សប្បាយដេកនៅជាសុខអ្នកណាស្អប់ខ្ពើមយើងក៏ស្រេចតែគេទៅព្រោះការស្អប់ខ្ពើមបានទំលាយនៅសុខភាពផ្លូវកាយជាពិសេសផ្លូវចិត្តរបស់គេស្រេចទៅហើយយើងមិនត្រូវស្អប់ត្រឡប់តបវិញឡើយការស្អប់ត្រឡប់តបគឺជាការទៅបន្តភ្លើងពីគេយកមកដុតខ្លួនឯងមនុស្សពិតទោះបីដឹងថាកម្មនេះចែងចាវាសនាជីវិតមិនគួរលះបង់ព្យាយាមក្នុងចិត្តផ្ដេកផ្ដួលគំនិតត្បិតកម្មវាសនាកម្មអ្នកកំហិតមនុស្សអ្នកប្រព្រឹត្តដោយចិត្តហានខ្លាអាចជាបច្ច័យលោកលៃជួយស្ដារកែប្រែវាសនាថ្លៃថ្លាប្រពៃយើងជាមនុស្សពិតឈរឡើងពិនិត្យឲ្យដឹងសេចក្តីពង្រឹងជំហរប្រាជ្ញាស្មារតីបន្ធីកែខៃវិថីជីវិតរូបកើតព្រោះកម្មបនបាបចំណាំព្រោះកម្មអតីតបញ្ញាជាងឆ្នៃថ្វីដៃពិសិដ្ឋបិទបាបឲ្យចិត្តត្បិតបនបច្ចុប្បន្នព្យាយាមអត់ធន់បញ្ញាជាទុននៅពេលអាសន្នកុំព្រួយភ័យផិតគិតពីបែបនឥតមានអ្នកក្រាន់ជាងខ្លួនយើងឡើយបនប្រេងវាសនាគឺយើងអ្នកចាដោយខ្លួនឯងហើយឥតមានអិនព្រំណាកំណត់ឲ្យផុតទុក្ខលហើយដោយការយល់ត្រូវ
ជាយាមជាថ្មីថ្ងៃមុនចាញ់ដៃថ្ងៃនេះអាស្រូវកំហុសពីមុនកូនកែតម្រូវធ្វើខ្លួនឲ្យទៅជាម្ចាស់វាសនាព្យាយាមពុះច្រែកទោះទាំងទឹកភ្នែកហូរជោគភក្ត្រាកុំចាត់កិលេសឆេះក្នុងអាត្មាទៅបឆ្លងសង្សារដល់ត្រើយខ្សែមខ្សានមនុស្សយើងសំខាន់ណាស់សម្រាប់ខ្លួនឯងក្នុងជីវិតមនុស្សយើងទោះបីមានអ្នកណាជាសត្រូវក៏មិនកាចអាក្រក់ដូចខ្លួនឯងជាសត្រូវនឹងខ្លួនឯងដែរអ្នកដតីជាសត្រូវអាចលមមរកផ្លូវការពារបានខ្លួនឯងក៏ខំការពារខ្លួនញាតិមិត្តក៏ជួយការពារនគរបាលយោធាក៏អាចជួយការពារបានដែរទោះបីសត្រូវនោះប្រទុសរាយរហូតដល់ស្លាប់ព្រោះការពារមិនបានក៏មិនមែនត្រូវទៅអបាយភូមិនោះឡើយបើយើងជាមនុស្សប្រព្រឹត្តល្អហើយនោះផ្ទុយមកវិញបើយើងជាសត្រូវនឹងខ្លួនឯងនោះដោយមានការប្រព្រឹត្តអាក្រក់វាចាកសេចក្តីល្អជាប្រក្រតីតើអ្នកណានឹងជួយការពារបានក្នុងសេចក្តីនេះមានទំនងដូចគ្នាដែរអ្នកណាជួយជ្រោមជ្រែងឬធ្វើឲ្យក្តីគឺមិនអាចដូចធ្វើដោយខ្លួនឯងឡើយឪពុកម្ដាយញាតិមិត្តបងប្អូនធ្វើបានត្រឹមតែជួយដាស់តឿនប៉ុណ្ណោះឯការចោះដៃធ្វើគឺយើងខ្លួនឯងនេះឯងដូច្នេះយើងខ្លួនឯងនោះត្រូវធ្វើអំពើឲ្យមានប្រយោជន៍ជាទីបំផុតនៅក្នុងជីវិតអំពើល្អដែលជាកុសលប្រព្រឹត្តទៅជាបុណ្យកុសលនោះគឺយើងរមែងមានមុខស្រស់ថ្លាទាំងបច្ចុប្បន្នក៏បានសុខទាំងទៅកាន់បរលោកក៏បានសុខនោះដែរ